មានអាប់ដេតចំពោះលោកបាគឺថៃនរៈបាសាឈានៅពេលនេះគឺលោកបាននិយាយអំពីបាគឺឆ្លុះគ្នាអំពីការជ្រៀងជេរប្រមាថគ្នាលើបណ្ដាញសង្គមមក Facebook ពេលនេះគឺលោកបានបកស្រាយយ៉ាងណាបាទរីរីទស្សនាស្ដាប់ទាំងអស់គ្នារាជធានីភ្នំពេញមួយរយៈចុងក្រោយនេះចំនួនក្នុងចង្កោមអ្នកសិល្បៈបានកើនឡើងជាបន្តបន្ទាប់ដោយប្រើប្រាស់ Facebook ជាវេទិកាវាប្រហារគ្នាជាសាធារណៈចំនួនទាំងនោះត្រូវបានគេឃើញថាធ្វើសង្គមសិល្បៈមានភាពប្រអាប់ពណ៌ក្នុងពេលដែលអ្នកសិល្បៈខ្មែរទាំងនោះប្រើប្រាស់ពាក្យបាទសម្ដីមិនគួរសមបូករួមជាមួយនឹងពាក្យអសុរោះហើយគេគ្នាជាសាធារណៈដោយមិនមានការលាក់លៀមចំណោទមួយនេះត្រូវបានភាគីពាក់ព័ន្ធនឹងមហាជនមួយចំនួនស្ដីបន្ទោសនឹងណែនាំឲ្យគ្រប់គ្នាបាទភាគីចំនួនគួរតែមានការអត់ឱនឲ្យគ្នាបានច្រើននិងត្រូវចេះរកវិធីដោះស្រាយតាមសន្តិវិធីក្នុងនាមខ្លួនជាបុគ្គលសាធារណៈអតីតប្រធានសមាគមសិល្បករខ្មែរឈ្មោះគឺលោកសុកម៉ាចបាទកាលពីថ្មីៗនេះកន្លងមកលើកឡើងថាចំនួនរវាងអ្នកសិល្បៈដែលបានកាត់ឡើងមានកន្លងហាយពីបែកបាក់មួយដែលធ្វើឲ្យមហាជនមើលមកក្នុងផ្លូវអវិជ្ជមានអ្នកសិល្បៈមួយចំនួនយក Facebook ជាវេទិកាសាធារណៈក្នុងការឆ្លួគ្នាឬការប្តឹងប្តល់គ្នានោះគឺជាការបង្ហាញពីការបែកបាក់និងអាប់អួរខណៈពេលដែលកន្លងមកមានអ្នកសិល្បៈមួយចំនួនទៀតខិតខំធ្វើល្អៗដើម្បីជួយដល់សង្គមជាតិបើតាមលោកសុងម៉ាចតាមរយៈអំពើទាំងអស់នេះអ្នកសិល្បៈចាស់ថ្មីមួយចំនួនបានបង្ហាញនូវភាពអស់ជំនឿក្នុងពេលដែលអ្នកសិល្បៈទាំងអស់នោះធ្វើឲ្យមានឈ្មោះអាក្រក់ដល់ពួកគាត់មិនដែលពាក់ព័ន្ធលោកបានហាងថាយើងមិនចង់ឃើញអ្នកសិល្បៈបង្កចំនួនជាមួយនឹងអ្នកសិល្បៈដូចគ្នានិងជាមួយនឹងមហាជនណាមួយដែលប្រើពាក្យអសុរោះនោះឡើយព្រោះវាបានធ្វើឲ្យបាត់បង់នៅតម្លៃសិល្បៈទាំងមូលខ្ញុំសូមស្នើឲ្យសិល្បៈទាំងអស់គុំយកបញ្ហាចំនួនដោយប្រើប្រាស់បណ្ដាញសង្គម Facebook ជាវេទិកាសាធារណៈបើមានរឿងអ្វីគួររកវិធីដោះស្រាយតាមសន្តិវិធីព្រោះយើងសត្វតាជាស្ថិតក្នុងចំកោមតែមួយបាទជាផលិតករជើងចាស់គឺលោកមុតថារីបាននិយាយថាសង្គ្រាមពាក្យសម្ដីរបស់លោកអ្នកសិល្បៈកន្លងមកអាចថាវាជាការយល់ច្រឡំដោយស្ដាប់គ្នាមិនបានហើយលោតតាមចង្វាក់ញាក់នឹងការខមមិនតាម Facebook ផងដែរបើជាងលោកនិយាយថាខ្ញុំមិនសូវបានដឹងពីចំនួននៃចំនួននោះទេតែខ្ញុំគ្រាន់តែសូមអពាវនាវថាបើយើងមានសាមគ្គីភាពយើងអាចសម្រេចការងារគ្រប់បែបយ៉ាងបាទសូមទុករឿងផ្ទាល់ខ្លួនមួយឡែកឈប់ហែកហួរគ្នាទៅមិនចំណេញទេប្រសិនបើពីពីទាំងអស់នៅតែបន្តហែកហួរគ្នាទៀតវាអាចនឹងជាអត្តពលមួយយ៉ាងអាក្រក់ដែលមហាជនយល់ថាសង្គមសិល្បៈនឹងប្រកបទៅដោយភាពច្រណែនឈ្នានគ្នាជាមិនខានឡើយបើចឹងរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកថៃនរៈបាសាឈាលើកឡើងថាចំនួនអ្នកសិល្បៈនិងអ្នកសិល្បៈនោះគឺមិនអាចប៉ះពាល់ដល់អ្នកសិល្បៈទាំងមូលទេប៉ុន្តែវាប៉ះពាល់ដល់អ្នកសិល្បៈខ្លះឯងផ្ទាល់ផងដែរជាការរៀបរាប់អំពីលោកថៃបានរៈសាឈាបាទចឹងការចំនួនគឺធ្វើឲ្យយើងបាត់បង់នៅបាទគឺសិល្បៈខ្មែរយើងបាទចឹងមិនត្រូវបាទជាប្រមាថគ្នានៅលើបណ្ដាញសង្គម Facebook នោះទេបើចឹងរឿងបុគ្គលគឺបុគ្គលគឺត្រូវតែដោះស្រាយដោយសន្តិវិធីបាទចឹងខ្ញុំសូមបញ្ចប់រឿងមួយនេះសម្រាប់ព័ត៌មានថ្មីៗបើសិនជាមានពាក្យព័ន្ធនឹងការជាប្រមាថគ្នាខ្ញុំនឹងអាប់ដេតជូនទៅដល់បងប្អូនទស្សនិកជនបាទរីរីស្ដាប់ទាំងអស់គ្នាបាទចឹងសូមបញ្ចប់រឿងមួយនេះចូលរួមឡាយ Subscribe ដើម្បីទទួលបានព័ត៌មានអាប់ដេតបើសិនជាមានវាពេចខុសឆ្គងត្រង់ប្រការណាមួយសូមមេត្តាកន្តីបិទទោសផងដែរ